Hello សួស្តីអ្នកនរគ្នាជួយខ្ញុំដល់ហើយគឺទីចិន Gaming បែកមុខខ្ញុំមកជានេះហើយអ្នកនរគ្នាណាដែលតឹងរងចាំជាមួយនឹង Event Aspirant ជាមួយនឹង Event Street Fighter ខ្ញុំចេញថ្មីអញ្ចឹងណាហើយអ្នកនរគ្នាមើលវីដេអូគឺត្រូវម៉ាច់តែម្ដងហើយអ្នកនរគ្នាថាខ្វះពីការអីអ្នកនរគ្នា share លុយ share អីទុកហើយទៅដោយសារតែតិចទៀតគេចេញ event MM មកអញ្ចឹងណាគេលើកអ្នកគ្នាពេលគេចេញមកអត់មានលុយចាប់អីចឹងណានិយាយទៅ event aspirant គេចាប់លើកហ្នឹងដូចខុសពីលើកមុនអីចឹងណាអ្នកគ្នាគឺវាមានពីរប្រភេទចឹងវាមានពីរធឺចឹងដូច KS កាលវគ្គមុនគេចេញមកបែបលក្ខណៈគេដាក់ពីរក្រុមអីចឹងហើយនៅ event aspirant ហ្នឹងគេចេញមកដាក់ពីរក្រុមដូចគ្នាមាន Chang'e មាន Lesley ហើយមួយខាងទៀតដូចជាមាន Angela Ruby អីអញ្ចឹងណាហើយនិយាយថាអ្នកនរគ្នាណាដែលស្រឡាញ់ចូលចិត្តខ្ញុំក៏កុំភ្លេចអ្នកនរគ្នាអត់មានភ្លេចខ្ញុំទេណាព្រោះឯងខ្ញុំខានធ្វើវីដេអូ10ថ្ងៃឯអ្នកនរគ្នាមកឥឡូវយើងចូលដល់សាច់ការយើងវិញគឺ skin ដែល Street Fighter គេរៀបចេញថ្ងៃខាងមុខខែខាងមុខអញ្ចឹងណាអ្នកនរគ្នាហើយបើខ្ញុំវិញខ្ញុំគិតថាដូចចង់ឲ្យចេញផងចង់ឲ្យចេញផងដោយសារតែខ្ញុំថាក់ខ្លះពីការអីចឹងណាអ្នកនរគ្នាណែអ្នកនរគ្នាកុំជ្រេញខ្ញុំអីខ្ញុំដាក់រូបខ្ញុំអីចឹងណាមើលទៅឲ្យតាក់ទាញជាងមុនអីចឹងទៅកុំឲ្យមើលទៅស្ងួតស្ងួតពេកអីចឹងណាហើយសម្រាប់ skin Street Fighter ស្អីគេនេះវិញខ្ញុំសឹកដឹងអ្នកនរគ្នាគេដូរឡើង1200អីចឹងទៅហើយគេមានអាវគេអីចឹងណាហើយខ្ញុំស្គាល់តែពីរទេ hero ហ្នឹងមានអារ៉ាយូហើយមានឈុនលីអញ្ចឹងទៅហើយបើខ្ញុំនិយាយខុសក៏ខ្ញុំមិនដឹងដែរអ្នកគ្នាគេថា MM ខ្លាំងណាស់ skin គេមើលទៅឡើងញាក់ញាក់សាច់ឡើងសាហាវហ្មងអញ្ចឹងណាអឺហើយ skin Street Fighter នេះអ្នកគ្នា fan skin មួយណាដែរអ្នកគ្នាកុំប្រាប់ skin ឆោអញ្ចឹងណាមិនបាច់និយាយក៏អ្នកគ្នា fan ឆោដែរត្រូវអត់ដោយសារតែឆោភាគច្រើនគឺសបោអ្នកលេងអញ្ចឹងណាក្រៅពី hero ឆោគឺដូចជាមិនសូវមានទេអ្នកគ្នាដូចជាប៉ាកតោអញ្ចឹងទៅ skin ហ្នឹងខ្ញុំមើលទៅខ្ញុំចូលចិត្តតែពីរទេមេអឺច្រឡំអ្នកគ្នាអត់ស្រួលតិច Guinevere ហ្នឹងគឺខ្ញុំចូលចិត្តហើយនឹងប៉ាកតោអញ្ចឹងទៅបើថាឆោហើយនឹងដែររត់ហ្នឹងគឺអត់ស្រឡាញ់ហ្មងអ្នកគ្នាបដៃរត់វិញខ្ញុំស្អប់ត្រង់សក់ហ្មងធ្វើអញ្ចឹងទេហើយឆោវិញធ្វើដូចអូយបាក់មើលណាគ្នាគឺថាខ្ញុំអត់សូវចូលចិត្តចឹងហងហ្នឹងអឺបើខ្ញុំសួរបងខ្ញុំថាចង់បាន skin មួយណាអត់មើលទៅចូលចិត្ត skin មួយណាអីអត់ចឹងស្រួលត្រៀមលុយចាប់យកអីចឹងទៅបងខ្ញុំថាអត់ចូលចិត្តទាំងអស់ដោយសារតែមើលទៅសាច់វាក្រក់ពេកយកសាច់វាសាច់ច្រើនពេកណាគ្នាមើលទៅវាពិបាកមើលដូចថាមៀតមៀតដល់កណាគ្នាអើយណាគ្នាមកគ្មានវាឲ្យយល់ហើយណាដល់គ្នាគឺថា skin ហ្នឹងអ្នកគ្នាត្រូវការយកប៉ុន្មានដែរបើខ្ញុំវិញមិនដឹងថាគិតមកទេណាគ្នាមួយដូចវាមិនឆ្អែតមិនស្ងប់មិនស្ងល់អញ្ចឹងណាដូចចង់បាត់ពីរអញ្ចឹងទៅតែវាអត់លុយមែនតើអ្នកគ្នាបើខ្ញុំមានលុយអីគឺខ្ញុំចាប់ម្ដងពីរបណ្ដោយអ្នកគ្នាធ្វើអាប់ជុនបណ្ដោយនៅខាងក្រៅឡើងហាមមកនិយាយលេងសើចអីអ្នកគ្នាអា skin នេះគេរៀបចូល original យើងហើយអ្នកណាគេដែលមានតនមាន skin អស់ហ្នឹងគឺ trim crystal ររាងចាប់ទៅអ្នកគ្នាតែបើខ្ញុំវិញមានអស់ហើយនឹងចាប់អីទេអ្នកគ្នានេះក្នុង dashboard អញ្ចឹងណាខ្ញុំចាប់លេងអញ្ចឹងទៅថាវាចាប់ទៅបែបម៉េចអីម៉េចអញ្ចឹងណាអ្នកគ្នាគឺថាឡូយខ្លួនគេតាអ្នកគ្នាហើយខ្ញុំឆ្ងល់អញ្ចឹងនិយាយថាចេះមុនតុនចេះរកប្លែកប្លែកអើយអា skin នឹងដាក់លក់សុកសុកឬស្អីសុកហ្នឹង event អីផ្សេងសោះហ្នឹងហើយមកយកមកលក់អីចឹងណាណៃធ្វើឲ្យតាក់ទាញអ្នកទៅលេងមកបាយថ្មីថ្មីនិយាយថា skin aspirant នេះគេចេញមកគេដាក់លក់ជាមួយអារបៀបសុំតាំងអីចេះសុំអារបៀបតាំងប៉មតាំងតាំងប៉មតាំងអីចឹងណាអូនិយាយសាច់ច្បាស់អ្នកគ្នាហើយនិយាយថាកន្លែងសុំយើងតាំងនេះវិញអ្នកគ្នាគឺអាចកម្រើកបានណាអ្នកគ្នាមកឡែណែនាំភ្លេចចប់វីដេអូភ្លេចប្រាប់អ្នកគ្នាជួយ like ជួយ share ខ្ញុំនេះមួយមើលអ្នកគ្នាអ្នកគេស្រឡាញ់ចូលចិត្តអីភ្លេចជួយ like ជួយ share subscribe ខ្ញុំមួយមើលខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូថ្ងៃក្រោយចឹងទៀតចឹងណានិយាយទៅខាន់ធ្វើវីដេអូយូរចេះនិយាយខុសអីចឹងណាអ្នកគ្នាហើយកុំភ្លេចហ្នឹងហើយអ្នកគ្នាជួយ like ជួយ share ខ្ញុំម្នាក់មួយអ្នកគ្នាវីដេអូមានប៉ុណ្ណឹងអ្នកគ្នាbye bye ជួបគ្នាវីដេអូក្រោយ។